I feel like I'm losing my mind. Is everybody in the world blind? Okay សួស្តីបងប្អូនគ្នាដោយដែលបងប្អូនបានឃើញហើយឥឡូវនេះគឺបងប្អូនកំពុងតែឈរនៅចំណុចស្ពានឆ្មាអំពៅហើយបងប្អូនមិនមែនត្រៀមខ្លួនលោតចុះទៅក្រោមទេអាម៉េចទេនៅថ្ងៃនេះគឺបងប្អូនចង់មកណែនាំក៏ដូចជាប្រាប់ទីតាំងជាមួយនឹងហាង KOEMNETH របស់យើងដែលទៅតែធ្វើការបើកថ្មីតែម្ដងហើយបើសិនជាអ្នកនរគ្នាចង់បានទូរស័ព្ទដៃអីអ្នកនរគ្នាអត់ដឹងថាទៅទិញនៅណាហាងលក់ទូរស័ព្ទដៃ KOEMNETH ដែលនៅទាន់មុខជាមួយនឹងផ្សាយអនមួយគឺជាជម្រើសរបស់អ្នកនរគ្នាតែម្ដងហើយបើសិនជាអ្នកនរគ្នាអត់ទាន់ដឹងថាត្រូវទៅផ្លូវណាអូខេខ្ញុំសូមប្រាប់អ្នកនរគ្នាបន្តិចឥឡូវនេះគឺបងប្អូនកំពុងតែឈរនៅគាល់ស្ពានឆ្មានៅខាងក្រោយបងប្អូននេះគឺផ្សារឆ្មាអំពៅអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ទៅជាមួយនឹងហាង KOEMNETH អ្នកនរគ្នាគ្រាន់តែធ្វើដំណើរជិះតាមស្ពាននឹងទៅត្រង់រហូតឥឡូវមិននិយាយច្រើនទេចាំបងប្អូនថតផ្លូវឲ្យមើលហើយទៅមើលជាមួយនឹងវីដេអូមួយនេះជាមួយបងប្អូនអ្នកគ្នាតើ I feel like I'm losing my mind. Is everybody in the world blind? Please Lord give me a sign. I feel like I'm losing my mind. Is everybody in the world blind? Please Lord give me a sign. I wanna be the greatest. Everybody on the fake shit. I look around and feel like everybody is the fakest. I make this every day and I'm impatient, hoping one day I blow up from the basement. Statement, the top is so vacant. I don't hear shit that I think is amazing. Waiting for my day when I'm playing sold out shows for 1,000 faces. Hey, give me that crown, get in my way and to be put down. It ain't your place, all this my town. If I want that shit, then I'll get it right now. I'm losing it, the noose it fits. I'm losing shit, a stupid myth. You choose to live or choose to dip. You choose to fight or lose your grip and lose a gift. I feel like I'm losing my mind. Is everybody in the world blind? Please Lord give me a sign. I feel like I'm losing my mind. Is everybody in the world blind? Please Lord give me a sign. Yeah. There's no mercy in this world, just hunger-thirsty persons in different versions. Each new update, that shit worsens. Why? Pull back the curtain and you'll see the different vermin. We all have different burdens that all seem to cause disturbance. Yo, so do me a favor, don't treat me like a neighbor. Don't need the different flavors of your problems just to savor. I've got my own issues, I need a comb to get through. Don't need to groan with you, just go get your own tissue. I feel like I'm losing my mind. Is everybody in the world blind? Please Lord give me a sign. I feel like I'm អូខេសួស្តីអ្នកនរគ្នាម្ដងទៀតបន្ទាប់ពីយើងបានធ្វើដំណើរណែនាំផ្លូវអ្នកនរគ្នាអស់រយៈពេលរាប់រយពាន់ឆ្នាំមកឃើញថាផ្លូវតាមដងផ្លូវនឹងវាស្ទះផងដែរអ្នកនរគ្នាប៉ុន្តែវាងាយស្រួលដល់ទេបើសិនជាអ្នកនរគ្នាចេញពីទីតាំងស្ពានច្បារអំពៅដែលខ្ញុំបានតាមអ្នកនរគ្នាយើងគ្រាន់តែធ្វើការជិះមកខាងស្ដាំដៃរហូតមកដល់ stop ច្បារមនអ្នកនរគ្នាគ្រាន់តែធ្វើការបន់មកស្ដាំដៃជិះមកត្រង់និងមកដល់ស្ទាល់ជាមួយនឹងផ្សាយអនមួយផ្ទាល់តែម្ដងហើយគឺហាងរបស់យើងគឺនៅទីនេះឯងអ្នកនរគ្នាដោយដែលអ្នកនរគ្នាបានឃើញហើយនៅទីនេះគឺជាទីតាំងហាង KOEMNETH ដែលនៅទាល់មុខជាមួយនឹងផ្សាយអនមួយផ្ទាល់តែម្ដងហើយបងប្អូនខាងបងទៅតែធ្វើការបើកសម្ពោធថ្មីក្តៅតែម្ដងហើយនិយាយពីថាទូរស័ព្ទដៃ iPhone Samsung iPad MacBook គឺមានគ្រប់ស៊េរីតែម្ដងអញ្ចឹងចង់នឹងថានៅក្នុងនឹងមានអីលក់ពិសេសទៀតអត់តោះទៅតាមដាននៅខាងក្នុងហាងជាមួយខ្ញុំម្ដងគ្នាចង់នឹងថាមានអីពិសេសអត់អូខេតា I've got my own issues. I need a comb to get through. Don't need to groan with you. Just go get your អូខេអ្នកនរគ្នាឥឡូវមកតាមខ្ញុំនាំចូលហាងទាំងអស់គ្នាចង់នឹងថានៅក្នុងនឹងមានអីពិសេសលក់ទៀតអត់តាវ៉ាវអ្នកនរគ្នាខ្ញុំសង្កេតឃើញថាចូលមកដល់គឺខ្ញុំចាប់អារម្មណ៍ជាមួយទូរស័ព្ទដៃ iPhone 14 Pro Max ថ្មីប្រអប់តែម្ដងអ្នកនរគ្នាពិតជាពិសេសខ្លាំងមែនទែនតែម្ដងហើយបើសិនជាអ្នកនរគ្នាតម្រូវការជាមួយទូរស័ព្ទដៃ iPhone 14 Pro Max ឬក៏14 Pro Max អ្នកនរគ្នាអាចមកមើលនៅទីតាំងហាង KOEMNETH បានគឺថាខាងយើងមានលក់គ្រប់ស៊េរីគ្រប់ model តែម្ដងហើយដោយនៅក្នុងទូបងប្អូននេះគឺមានគ្រប់ជម្រើសពណ៌ឲ្យពុកម៉ែបងប្អូនយើងធ្វើការប្រើប្រាស់តែម្ដងហើយនិយាយពីអីវ៉ាន់វិញសុទ្ធតែជាប្រភេទអីវ៉ាន់ Original 100% តែម្ដងធានាឲ្យបងបើសិនជាយកទៅប្រើប្រាស់មានបញ្ហាធានាដូរលុយបង
ងមិនកាត់មករៀលទេពងម៉ែបងបាទគឺថាពិសេសមែនតែម្ដងហើយនិយាយពីថាមានគ្រប់ស៊េរីតែម្ដងមិនថា11 Pro មិនថា12 Pro ឬក៏ iPhone X ឬក៏ស៊េរីផ្សេងទៀតទេហើយអ្វីដែលកាន់តែពិសេសនោះអ្នកនរគ្នាហើយអ្វីដែលកាន់តែពិសេសអ្នកនរគ្នាគឺថា iPad ក៏មានដែរអ្នកនរគ្នាទៅលើ iPad នេះគឺសុទ្ធតែជាប្រភេទ iPad បើស៊េរីថ្មីទំនើបតែម្ដងហើយបើសិនជាបងប្អូនតម្រូវការអាចមកមើលបានហើយនៅខាងនេះគឺសុទ្ធតែជាប្រភេទ iPhone 11 Pro អ្នកនរគ្នាសុទ្ធតែជាប្រភេទ A1 98-99% ស្អាតមែនតែម្ដង I feel like I'm losing my mind. Is everybody in the world blind? Please, Lord, give me a sign, a sign. I feel like I'm losing my mind. Is everybody in the world blind? Please, Lord, give me a sign, a sign. I wanna be the greatest. Everybody on the fake shit. I look around and feel like everybody is the fakest. I make this every day and I'm impatient, hoping one day I blow up from the basement. Statement, the top is so vacant. I don't hear shit that I think is amazing. Waiting for my day when I'm playing sold out shows for 1,000 faces. Hey, give me that crown, get in my way and to be put down. It ain't your place, all this my town. If I want that shit, then I'll get it right now. I'm losing it, the noose it fits. I'm losing shit, a stupid myth. You choose to live or choose to dip. You choose to fight or lose your grip and lose a gift. Oh. នឹងហើយអ្នកនរគ្នាទៅលើវីដេអូបងប្អូននៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាចូលចិត្តឬក៏អ្នកនរគ្នាចង់បានជាមួយនឹងទូរស័ព្ទដៃមិនថា iPhone មិនថា iPad មិនថា MacBook អីទេគឺហាងលក់ទូរស័ព្ទដៃ Apple ដែលមានទីតាំងនៅទួលមុខជាមួយនឹងផ្សារ AEON មួយមានគ្រប់ស៊េរីមានគ្រប់ model មានគ្រប់ជំរឿនឲ្យបងធ្វើការជ្រើសរើសតែម្ដងអញ្ចឹងសម្រាប់វីដេអូបងប្អូននៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាចូលចិត្តហើយកុំភ្លេចជួយ share នៅវីដេអូមួយនេះដើម្បីទទួលបាននៅតម្លៃ promotion ពិសេសពីខាងបងប្អូនផងដែរបាទអរគុណ